អ្នកវិភាគគោលនយោបាយនៃរាជបណ្ឌិតសភាកម្ពុជាបានលើកទស្សនៈថារុស្ស៊ីនិងអាមេរិកបានស្គាល់កម្លាំងគ្នារួចមកហើយដូច្នេះអ៊ុយក្រែនធ្វើគ្រប់យ៉ាងដើម្បីបន្សល់តែចំណាប់អារម្មណ៍ចុងក្រោយតែប៉ុណ្ណោះដោយសារតែចង់ឲ្យពិភពលោកយកចិត្តទុកដាក់ជាមួយខ្លួនទើបអ៊ុយក្រែនប្រើប្រាស់នៅមធ្យោបាយចុងក្រោយគឺធ្វើយ៉ាងណាបន្សល់នូវការចងចាំដល់ពិភពលោកតាមរយៈការប្រើប្រាស់នូវអាវុធទំនើបទំនើបដែលពិភពលោកបានផ្ដល់ឲ្យវាយប្រហារទៅលើប្រទេសរុស្ស៊ីវិញនេះបើតាមការបញ្ជាក់ពីលោកបណ្ឌិតសិនសំអ្នកវិភាគគោលនយោបាយនៃរាជបណ្ឌិតសភាកម្ពុជានៅក្នុងកិច្ចពិភាក្សារបស់កម្មវិធី Fresh Talk នាថ្ងៃសៅរ៍សប្ដាហ៍កន្លងទៅការដែលសម្រេចប្រើប្រាស់នៅអាវុធខ្លាំងៗដែលសម្ព័ន្ធមិត្តផ្ដាល់ឲ្យនេះនឹងធ្វើឲ្យមានភាពតានតឹងខ្លាំងឡើងចំពោះសង្គ្រាមនៅអ៊ុយក្រែនមុនពេលដែលលោកដូណាល់ត្រាំចូលកាន់តំណែងផ្លូវការហើយអនុវត្តផែនការបញ្ចប់សង្គ្រាមនៅអ៊ុយក្រែនរបស់លោកនេះបើតាមការបញ្ជាក់បន្ថែមរបស់លោកបណ្ឌិតសិនសំសម្រាប់អ្នកជំនាញគោលនយោបាយរូបនេះនេះគឺជាមធ្យោបាយចុងក្រោយបំផុតរបស់អ៊ុយក្រែនដើម្បីតែបន្សល់ការចងចាំទៅកាន់ពិភពលោកអំពីភាពជឿចាប់របស់ខ្លួនតែប៉ុណ្ណោះបន្ទាប់ពីដឹងថាខ្លួននឹងចាញ់សង្គ្រាមនេះតាមរយៈផែនការបញ្ចប់សង្គ្រាមរបស់លោកដូណាល់ត្រាំដូច្នេះដើម្បីជ្រាបកាន់តែច្បាស់សូមតេស្តីជនទស្សនកិច្ចពិភាក្សាបន្តដូចតទៅចា៎អឺលោកបណ្ឌិតសិនសំនៅពេលដែលលោកមកនិយាយលើកឡើងពីករណីដែលរុស្ស៊ីមានព្រៀបក្នុងការឈ្នះបែបនេះយើងនឹកទៅដល់សម័យសង្គ្រាមលោកលើកទី2បបផែតដែលនាំឲ្យកើតសង្គ្រាមលោកលើកទី2គឺនៅពេលនោះអឺអាដូហ៊ីតលែរដែលដឹកនាំអាល្លឺម៉ង់ហ្នឹងគឺកំពុងតែរីករាយវាយប្រហារចូលទៅក្នុងប្រទេសជាច្រើននៅក្នុងទ្វីបអឺរ៉ុបហើយពេលនោះដោយសារតែភាពយឺតយ៉ាវនៃការទប់ស្កាត់របស់សម្ព័ន្ធមិត្តរបស់អឺរ៉ុបហ្នឹងហើយដែលធ្វើឲ្យសង្គ្រាមលោកផ្ទុះឡើងតើករណីនេះអាចជាករណីសិក្សាមួយដែលNATO ជាពិសេសហ្នឹងគឺអឺរ៉ុបខ្លួនឯងហ្នឹងដែលជាករណីសិក្សាមួយហើយក្នុងប្រវត្តិសាស្ត្រអាចថាត្រូវតែបង្ក្រាបឬមកទប់ស្កាត់រុស្ស៊ីកុំឲ្យមានការរីករាលដាលដោយAdolf Hitler ដែរទេចា៎មានប្រភពចេញពីតំបន់ព្រៃភ្នំ Amazon រុក្ខជាតិដុះកម្រនិងពិបាករុកបំផុតឈ្មោះ Kate Claw និង Miska Miska ដែលជនជាតិដើមនៅទ្វីបអាមេរិកខាងត្បូងចាត់ទុកថាជាឱសថទិព្វត្រូវបានក្រុមជំនាញវិទ្យាសាស្ត្រអសុបជប៉ុនយកទៅសម្រាប់សម្រាំងជាមួយគ្រឿងផ្សំ3មុខសំខាន់សំខាន់ទៀតគឺ Nano ECF Prebiotic GOS និង Food Fiber ដើម្បីផលិតបានជាកម្ពូលអាហារបំពន់ Necoba សម្រាប់ជំនួយសុខភាពដ៏អស្ចារ្យ Necoba ជួយពង្រឹងអង្គតិកោក្នុងរាងកាយឲ្យខ្លាំងប្រឆាំងមេរោគនិងសារធាតុពុលថែមទាំងជួយឲ្យមានប្រក្រតីភាពសុខភាពក្រពះពោះវៀននិងការបន្ទោបង់ដូររលូន Necoba ជួយបង្កើនសម្រស់និងប្រឆាំងភាពចាស់ឲ្យត្រូវបានវេជ្ជបណ្ឌិតនៅប្រទេសជប៉ុនណែនាំឲ្យប្រើប្រាស់ជាទូទៅដើម្បីរក្សាសុខភាពនិងរស់បានអាយុវែង Necoba អាចកំបាំងនៃសុខភាពបាទអរគុណស្មីតាមពិតនៅក្នុងនេះបើយើងនិយាយជាប្រវត្តិសាស្ត្រវាមាន2មាន2រួចទៅហើយគឺយើងបានដឹងហើយថាឧទាហរណ៍ជាស្ដែងប្រវត្តិសាស្ត្រជាស្ដែងហ្នឹងគឺអតិពលនៃការប្រើប្រាស់នុយក្លេអ៊ែរលើកដំបូងនៅក្នុងពិភពលោកដែលសហរដ្ឋអាមេរិកបានទម្លាក់នៅទឹកដីជប៉ុនហ៊ីរ៉ូស៊ីម៉ាហ្នឹងបាទហើយនិងណាវ៉ាសាគីបាទគឺអានេះគឺជាអតិពលគេថាលើកទី1ហើយដែលពិភពលោករងអតិពលជាស្ដែងរបស់នុយក្លេអ៊ែរហើយសម័យនោះបច្ចេកវិទ្យាពិភពលោកអត់ទាន់រីកចម្រើនខ្លាំងដូចសពថ្ងៃនេះទេគឺមកទល់ឥឡូវនេះ2024ចូល25ក្នុងខែខាងមុខនេះគឺបច្ចេកវិទ្យាពិភពលោកហ្នឹងគឺវិវត្តលឿនមែនទែនអ្នកដែលតាមមិនទាន់បច្ចេកវិទ្យាយើងមិនដឹងថាវាមានអត្តពលយ៉ាងម៉េចទេប៉ុន្តែខ្ញុំឲ្យទីហោតូចមួយយើងមិនដែលដឹងថានឹងមាន Open AI ជួយទៅសេហើយយើងមិនដែលមានមិនដែលដឹងថានឹងមានប្រព័ន្ធEEG សម្រាប់ដឹងថាមនុស្សនិយាយកុហកឬក៏អត់បាទអញ្ចឹងពិភពលោកគឺទំនើបមែនតើហ
ហើយឧទាហរណ៍ទី1ហ្នឹងគឺខ្ញុំត្រឡប់មកវិញថាឧទាហរណ៍ទី1គឺពិភពលោកបានដឹងបានភ្លក់រសជាតិរួចទៅហើយការជឿចាប់នៃអាវុធនុយក្លេអ៊ែរនៅក្នុងទឹកដីជប៉ុនហើយនឹងអំណាចរបស់វាដល់ឧទាហរណ៍ទី2គឺនៅក្នុងឆ្នាំ1967នៅពេលដែលគុយបាសាហ្នឹងភាពតានតឹងបាទគឺអតីតសហភាពសូវៀតហើយនឹងសហរដ្ឋអាមេរិកដែរប៉ុន្តែនៅលើទឹកដីគុយបាគឺអាមេរិកបានដឹងច្បាស់ណាលោកJohn F. Kennedyនៅពេលនោះជាអតីតប្រធានាធិបតីរបស់សហរដ្ឋអាមេរិកគឺអាមេរិកបានដឹងច្បាស់ថារុស្ស៊ីមានកម្លាំងស្មើនឹងសហរដ្ឋអាមេរិករឿងវិស័យកងទ័ពមានន័យថាខ្លាំងដូចគ្នាបើទោះបីជាវិស័យសេដ្ឋកិច្ចអាមេរិកគាត់ខ្លាំងគាត់លេខ1លើពិភពលោកប៉ុន្តែវិស័យកងទ័ពទាំងរុស្ស៊ីទាំងអាមេរិកគាត់ជាបានស្គាល់កម្លាំងគ្នាថាខ្លាំងដូចគ្នាគឺស្គាល់ច្បាស់តាំងពីឆ្នាំ1967ម្លេះនៅក្នុងវិស័យកងទ័ពឬក៏អ្នកដែលវាយគ្នាអ្នកដែលប្រយុទ្ធគ្នាបើកណាកម្លាំងស្មើគ្នាក៏អត់វាយគ្នាទេមានន័យថាបើកណាដឹងថាមិនឈ្នះមិនចាញ់ហើយមានតែឈឺចាប់ទាំងសងខាងគឺគេមិនវាយគ្នាទេពីព្រោះវាយទៅអ្នកដែលខាត់បងគឺប្រកាសណាខាត់បងទាំងពីរនេះហើយខ្ញុំបានយើងបានដឹងហើយថារុស្ស៊ីបច្ចុប្បន្នអតីតសហភាពសូវៀតនេះគឺជាប្រទេសមហាអំណាចខាងកងទ័ពមួយកងទ័ពខ្លាំងខ្ញុំនិយាយអញ្ចឹងមិនមែនបានន័យថាសរសើររុស្ស៊ីឬក៏កាន់ជើងរុស្ស៊ីទេប៉ុន្តែអាមេរិកខ្លួនឯងក៏បានដឹងច្បាស់ហើយអំពីកម្លាំងផ្ទាល់កម្លាំងអំណាចរបស់កងទ័ពរុស្ស៊ីនោះអញ្ចឹងទេខ្ញុំគិតថាបើរឿងសង្គ្រាមលោកលើកទី3កើតនឹងកើតឡើងដោយជាក់ស្ដែងគឺនឹងមិនមានទេប៉ុន្តែកាលពីម្សិលមិញនេះខ្ញុំបានឃើញអតីតរដ្ឋមន្ត្រីអ៊ុយក្រែនបានបញ្ជាក់អតីតរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែនហ្នឹងបានហៅថាសង្គ្រាមលោកលើកទី3ហ្នឹងបានកើតឡើងរួចហើយអាហ្នឹងក្នុងនាមគាត់ជាពលរដ្ឋនៃប្រទេសដែលកំពុងតែមានបញ្ហាគឺគាត់ចង់ឲ្យមានការចាប់អារម្មណ៍ខ្លាំងអំពីពិភពលោកប៉ុន្តែរឿងមួយដែលខ្ញុំគួរទាញចំណាប់អារម្មណ៍ដែរនោះគឺថាមនុស្សយើងបើកាលណាអត់ជំរឿគឺយើងព្យាយាមធ្វើឲ្យមានចំណាប់អារម្មណ៍គឺខ្ញុំនិយាយនេះគឺខ្ញុំចង់សម្ដៅទៅដល់អ៊ុយក្រែនយើងបានដឹងហើយថាអ៊ុយក្រែនគឺគាត់នៅក្នុងកលតសៈមួយដែលលំបាកហ្នឹងយ៉ាងម៉េចពីមុនមនុស្សប្រទេសដែលគាត់អាចពឹងពាក់បានហូរហែទៅសុំលុយសុំសព្វាវុធបានគឺសហរដ្ឋអាមេរិកក្រោមការដឹកនាំរបស់ Joe Biden ឥឡូវ Joe Biden គាត់ជិតនឹងអស់ពីអំណាចទៅហើយអញ្ចឹងដូណាល់ត្រាំគាត់ជាប្រធានាធិបតីមួយដែលគាត់ផ្ដោតទៅលើចំនួនច្រើនជាងហើយនឹងការពិវត្តផ្ទៃក្នុងសហរដ្ឋអាមេរិកច្រើនជាងអញ្ចឹងគាត់អាចនឹងមិនសូវជាយកចិត្តទុកដាក់ខ្លាំងទេពីរឿងបញ្ហានៅក្នុងអ៊ុយក្រែនហើយលោក Zelensky របស់អ៊ុយក្រែនហ្នឹងគាត់បានដឹងច្បាស់អំពីរឿងនេះគាត់ប្រកាសជាបានដឹងច្បាស់ហើយអញ្ចឹងចំណុចមួយដែលខ្ញុំបារម្ភនោះគឺខ្ញុំបារម្ភខ្លាចក្រែងតែអ៊ុយក្រែនគាត់ចង់ឲ្យអាមេរិកនៅតែចងចាំគាត់ចង់ឲ្យលោកខាងលិចនៅតែគិតថាគាត់ជាមនុស្សសំខាន់ហើយចង់ឲ្យពិភពលោកនៅតែយកចិត្តទុកដាក់ជាមួយគាត់ខ្ញុំបារម្ភខ្លាចតែគាត់ប្រើសាភាវុធដែលគាត់កំពុងតែមានដែលពិភពលោកបានផ្ដល់ដែលលោកខាងលិចបានផ្ដល់ហើយហ្នឹងគាត់ពាក្យខ្មែរយើងថាក្រក្រឲ្យដល់ក្រខ្ញុំខ្លាចតែប្រើពាក្យហ្នឹងខ្លាចថាបើជួបបញ្ហាហើយធ្វើឲ្យណានអីណាពាក្យខ្មែរយើងអញ្ចឹងខ្ញុំខ្លាចតែអ៊ុយក្រែនគាត់បានសាភាវុធទំនើបពីលោកខាងលិចហើយពីមុនយើងដឹងហើយថាអាមេរិកហើយនិងលោកខាងលិចផ្ដល់សាភាវុធមែនប៉ុន្តែអាសាភាវុធចម្ងាយឆ្ងាយណាប៉ុន្តែមិនទាន់អនុញ្ញាតឲ្យប្រើទេបាទប៉ុន្តែឥឡូវនេះថ្មីថ្មីនេះអនុញ្ញាតឲ្យប្រើមីស៊ីលដែលចម្ងាយឆ្ងាយហើយអ៊ុក្រែនបាញ់ចូលទឹកដីរបស់រុស្ស៊ីទៀត
មានន័យថាវាបញ្ហាអាចនឹងរីកធំហើយអញ្ចឹងខ្ញុំចង់ត្រឡប់មកវិញថារឿងសង្គ្រាមលោកលើកទី3នឹងមិនកើតឡើងទេដោយសារតែរុស្ស៊ីហើយនិងអាមេរិកស្គាល់កម្លាំងគ្នាប៉ុន្តែអ្វីដែលស្ថានភាពវាអាចធ្ងន់ធ្ងរបន្តិចបើសិនជាអ៊ុយក្រែនគាត់ចង់ឲ្យពិភពលោកយកចិត្តទុកដាក់ជាមួយគាត់គឺតាមរយៈមានថាគាត់អាចនឹងប្រើប្រាស់សព្វាវុធទំនើបទំនើបដែលពិភពលោកបានផ្ដល់ឲ្យគាត់ហើយគាត់មាននឹងដៃហើយខ្លាចតែគាត់សម្រេចចិត្តប្រើទៅអានឹងស្ថានភាពនេះវាអាចធ្ងន់ឡើង